បាទបងប្អូនសួស្តីថតឲ្យបងប្អូនមើលទាំងយប់តែម្ដងបាទអានេះគេហៅថាដបងយៈហូបផ្លែឬស្អីគេចាម៉ាខារូបាទបងប្អូនការីយ៉ៃនេះលំអងវាហើយតកូលំបោសកានេះដែរហ្នឹងបងប្អូនបាទផ្លែស្តៀងគ្នាក៏ផ្លែវាទូជាងបាទរីកវែងមកចាអាមបងប្អូន ហើយនេះអានេះកំពុងតែចេញមកទៀត4 5ទៀតបាទហើយដបងចាក់ហូបផ្លែបងប្អូនយើងចំណាំឃើញគេផុសដើមខ្ពស់ខ្ពស់ផ្លែដូចសកានេះយើងពណ៌វាបាទនេះផ្កាប្រហែលជា1 2 3 4បាទ4ផ្កាទៀតអត់តរីទេទៅកពោកកពោកបាទមានតែមួយនេះរីកមុនគេហ្នឹងហើយហើយខ្ញុំដាំក្នុងផើងទេតែក្នុងផើងនេះយូរដែរណាបងប្អូនមួយឆ្នាំជាងហើយបាទហើយការខែភ្លៀងបាទរឹងកាន់អត់ទេរងចាំតាមដានទាំងអស់គ្នាបាទនេះគឺការរបស់គេបងប្អូនបាទស្រស់ដំបងយៈហូបផ្លែបាទផ្លែដូចស្កានេះចឹងបងប្អូនអត់ខុសគ្នាទេបាទនេះដើមប្រហែលជា1ម៉ែត្រខ្ញុំដាំប្រហែលជាមួយឆ្នាំកន្លះហ្នឹងបងប្អូនបាទទៅទៅការលើកដំបូងទេនឹងកាន់អត់អាចាំតាមចាំតាមដានទាំងអស់គ្នាអានេះបើយើងចង់ឲ្យវាបែកមេឃច្រើនទៅយើងកាត់វាពាក់កណ្ដាលបាទកាត់ពាក់កណ្ដាលអញ្ចឹងណាឬកាត់ប៉ុណ្ណឹងអញ្ចឹងទៅយើងយកទៅដាំអាងខុំវានឹងបែកមេឃមកទៀតដែរតែខ្ញុំអត់កាត់វាទេខ្ញុំដាក់មកដើមធ្លោអញ្ចឹងតែហ្មង ហ្នឹងបងបាទស្អាតទេផ្កាផ្កាដូចស្កានេះអញ្ចឹងបងបាទ OK អរគុណ។